បាទរនសួស្ដីពីទឹកដីកំពង់ក្ដីបាទខេត្តសៀមរាបនេះនៅនេះគេហៅថាស្ពានប្រាប់ទឹះឬក៏ស្ពាននេះបាទហើយមើលគុណបរិយាយទីមកទៀតបានអាគេនឹងយកគេប្រាប់តែប៉ុណ្្នឹងអានេះស្ពាននេះវាដើមអានឹងតាំងសម័យអង្គរហ្មងសម័យអង្គរនៅលើដូចមួយចេះដែរបាទមើលបងមើលដឹងរឿងហ្នឹងជួយបរិយាយទីមកបងចៃជូនបងប្អូនយើងក្នុងបណ្ដាយើងបានស្ដាប់បានដឹងបងយើងថាខ្ញុំវាអត់ដឹងដែរព្រោះខ្ញុំនៅនោះដែរបាទតែខ្ញុំមកដឹងប៉ុណ្ណាប៉ុណ្ណឹងដឹងប៉ុណ្ណាប៉ុណ្ណឹងប៉ុណ្ណឹងវាដូចជាតំបន់ទេសចរមួយដែរតែវាទីប៉ុណ្ណឹងតែវាទៅតូចប៉ុណ្ណោះឯងទេសណាក៏មកដែរមួយថ្ងៃយ៉ាងតូចក៏ដប់ឡើងមកវាលើកបតុកបតុកហ្នឹងកាលពីមួយបញ្ញៃនិយាយយ៉ាងស្ពាននេះតាំងពីសម័យអង្គរសម័យអង្គរធ្វើអង្គរបង្កើតនេះតាំងម្ដងហ្នឹងបាទតែកាលសម័យរដ្ឋកម្ពុជាដែលវាយគ្នាដែលខ្មែរក្រហមនៅខាងនោះជាមួយបារាពួកខ្ញុំនៅខាងនោះអឺបាទបាញ់អត់ឆេះបងបាញ់អត់ឆេះបាញ់អត់ឆេះបងបាញ់អត់ទោះយ៉ាងស្ពាននេះអូខ្លាំងណាស់ណាអស់ចាអស់ចាណាស់ហើយកម្រងវាចូលមកវាវិញវឿនអស់លីងថាវាវិញរោផ្លូវអត់ឃើញបាទមកខាងម្នាក់ប៉ុនបាញ់អ្នកកើតពួកខ្ញុំអុយនៅត្រីអញ្ចឹងស្មើនឹងកោះផ្កាស្នើតែចូលទៅអត់ចេះអីនឹងចាញ់អត់រួចទេចាញ់អត់រួចមែនបាទបាទចូលចាញ់អត់រួចហើយដូចថាពួកខ្ញុំនៅនេះរាល់ថ្ងៃនេះក៏អត់បានជិះរត់មិនដឹងជីប្រមាណមិនដឹងថាប្រមាណហ្នឹងក៏មិនដែរបានចុះទៅលេងខាងក្រោមហ្នឹងដែរចុះដែរខ្ញុំសរសើរចុះដែរអីហ៎យើងចុះទៅបានទេបងទៅក្រោមទៅមកគុនមុននេះបងញ៉ោះបាទបងប្អូនជំរាបសួរបាទនេះគឺស្ថិតនៅក្នុងទឹកដីកំពង់ក្ដីស្រុកសៀមរាបស្របតាមដងផ្លូវជាតិលេខ6ឈ្មោះទៅកំពង់ធំហើយពេលនេះខ្ញុំនឹងប្រជាជនគង់សធីបានមកមើលមកទស្សនាស្ពាននេះបាទឥឡូវគេហៅស្ពាននេះតែពីដើមគេហៅថាស្ពានប្រាប់ទឹះស្ពានប្រាប់ទឹះបាទមកបងមកដែរមកណាស្ពានប្រាប់ទឹះបងប្អូនខ្ញុំអត់ដែលឮអត់ដែលដឹងអត់ដែលឃើញតែពេលនេះបានមកដល់ទីតាំងនឹងតែម្ដងបាទបើតាមតែបងប្រុសម៉ូតូឌុបមិញហ្នឹងក៏បរិយាយថាស្ពាននេះមានប្រវត្តិតាំងពីសម័យអង្គរមកម្ល៉េះអីរហូតដល់ថាសម័យរដ្ឋកម្ពុជាហ្នឹងបាញ់ក្រកភ្លើងអីឆ្លងស្ពានហ្នឹងគឺអត់ឆ្លងទេណែចេះមិនធម្មតាអីគាត់ក៏បាននិយាយដែរថាបរទេសក៏ឧស្សាហ៍ចេញចូលមកមើលនឹងភាពអស្ចារ្យនៃភាពអស្ចារ្យនៃស្ពានហ្នឹងតើសម័យហ្នឹងគេធ្វើស្ពានហ្នឹងដោយវិធីណាយើងបាទស្ពានថ្មទាំងដុំអញ្ចឹងតើសម័យហ្នឹងមានកម្លាំងមហាសាលអីដែលអាចធ្វើឲ្យស្ពានហ្នឹងកើតឡើងយើងឃើញហើយនេះស្ពានប្រាប់ទឹះមានស្ទូចនេះស្ទូចអត់មានទេបើស្ទូចហ្នឹងមានតែចងដងស្ទូចអាឈើលើកដាក់អញ្ចឹងណាស្ពានហ្នឹងពីដើមគេហៅស្ពានប្រាប់ទឹះហ្នឹងវាមិនទៅវិញសម័យអង្គរអាហ្នឹងគេមកដល់ទៅហ្នឹងគេបើតាមចាស់ៗនិយាយណាណាអាថ្មមិនដឹងដែរទេបើថាតាមគ្នាទេអាហ្នឹង
តាមមកដល់ហ្នឹងគេហៅថាគោនៅទិសណានៅណាចូលទៅអញ្ចឹងបានឃើញរៀងស្ពានដបូតគឺវាងផ្លូវហ៎បាទវាងផ្លូវហូតដល់សិស្សសំហើយអាហ្នឹងចូលដល់សៀមរាបហ្នឹងហ៎អញ្ចឹងដឹងតែហ្នឹងដល់អាហ្នឹងដឹងវាពីដើមព្រៃវាមិនអីវាមិនបានគេដឹងថាទិសហ្នឹងមកដល់ស្ពានហ្នឹងដឹងថាទិសទៅដឹងថានៅផ្លូវហ្នឹងគោវត្តបាទហើយឥឡូវនេះឡានគេឈប់ឲ្យបើកបោហើយបាទចរាចរឡានអីនឹងឈប់ហើយអស់ដល់អាណត្តិគេហើយគេត្រូវថ្មឲ្យគ្រៀបបុយឥឡូវគេលែងឲ្យបើកបោឲ្យឡានបាទបាទអានេះបានឲ្យឆ្លងកាត់នេះអស់ចាមែនតេនហ្មងតែអូបនមិនខ្លាំងណាស់ណានេះវាអ្នកនេះមាននៅក្នុងលុយទេតែគេថតដាក់ក្នុងរូបលុយខ្មែរមានតើឃើញហើយឮរហូតដល់ថាសម័យសង្គ្រាមហ្នឹងបងប្អូនយើងប្រជាពលរដ្ឋហ្នឹងមកជ្រក់ពួនកប់កំភ្លើងឯក្នុងក្រោមហ្នឹងដែរមានអត់នៅតែខ្មែរក្រហមប៉ារ៉ានៅខាងនោះពួកខ្ញុំនៅខាងនេះបាទបាទប៉ុន្តែវាដូចថាវាមកវាវិញពឿនវារស់វិញវន់ហ្មងបាទបើសិនជាថាវាបាយកើតបើវាចូលបានណាវាដាក់មីនទុកដាច់តិចតិចអស់ហើយប៉ុន្តែនោះវាវិញធ្វើអត់កើតខ្ញុំពេញអស់លីមានមហិទ្ធិឫទ្ធិស្មើនឹងកោះផ្កាស្នែកោះថៅហួយបាទបាទតែចូលទៅអត់ដឹងទិសដឹងមន់វិញគឺនៅហ្នឹងដាច់បាយចប់មកអត់មានហាងកាតាវកាហ្វេទេទៀតថតអីទេថតជប់ពងពងឡាយពងឡាយគុនមន់លោកមន់សុំឲ្យបងថតគុនទីចាំកណាថតតាមក្រោយបាទស្ពានប្រាប់ទិសវិញមិនសូវជាច្បាស់ថាប្រាប់ដោយវិធីណាទេប៉ុន្តែកាលពីសម័យអង្គរប្រហែលជាសបោទៅដោយព្រៃឈើធំបាទតែពិបាកនឹងប្រាប់ទិសបានលហើយស្ពាននេះគេអាចដឹងថាស្ពាននឹងចង្អុលទៅខាងណាហើយអង្គរវត្តយើងនៅខាងណាអីអញ្ចឹងបងថតឲ្យលោកបានពីបងបាទហើយគាត់អ្នកសម្អាតអ្នកថែរក្សាស្ពានហ្នឹងឯងអញ្ញាធោអប្សរាអីអញ្ញាធោអប្សរានឹងធ្លាយមកដល់ឯនេះដែរឆ្ងាយពីអង្គរវត្តយើងមកដល់ស្ពាននេះចង្ងាយប្រហែលបើយើងចង់និយាយថាតរសៀមរាប64 65គីឡូ65គីឡូតែពីរវងមូលតណៈនោះទៅណែដងកោវា7គីឡូទី70គីឡូតែប្រហែលជា70គីឡូស្របទៅណែអញ្ចឹងអាញាធោអប្សរាហ្នឹងមានឥទ្ធិពលដល់ឆ្ងាយណាឆ្ងាយមែនទេខ្ញុំ14នាក់ទេកាពីមើលថែអសារនេះឯងបាទហេងបោសសម្អាតអីចឹងទៅបាទអញ្ចឹងនេះជាបរិវេណគ្រប់គ្រងដោយអាញាធោអប្សរាបាទទឹកដីអស់នេះក៏ជារបស់ន ៃតែអញ្ចឹងថែរក្សាគ្រប់គ្រងនឹងហ្មងបាទពួកអ្នកថែរក្សាបិតិកភ័ណ្ឌបិតិកភ័ណ្ឌតែគាត់ថាគេចែកគ្នាទៅពួកនៅនេះប្រហែលអ្នកនេះនោះប្រហែលអ្នកបាទបងប្អូនយើងឃើញស្រាប់ហើយនេះគឺជាស្ពាននាគឬស្ពានប្រាប់ទឹះបាទខ្ញុំមុនដំបូងស្ដាប់អត់បានទេប្រាប់ទឹះឬប្រាំទឹះវាឥឡូវនឹងច្បាស់ថាប្រាប់ទឹះហើយព្រះទឹះព្រះហើយព្រះអូឥឡូវមានឈ្មោះអូនម្នាក់នេះនិយាយថាស្ពានព្រះទឹះងាល់ថាទៅអត់ដូចគ្នាទេតែព្រះទឹះឬប្រាប់ទឹះហ្នឹងបាទប្រាប់ទឹះបាទអរគុណអូន
ហើយទឹកស្ទឹកហ្នឹងមានដល់កែវសាឡើងជន់ជោអីចឹងធម្មតាលិចដល់លើទៀតអូអូមានរូបអីបងមានរូបអីរូងអូរូងរូងនឹងរូងមនុស្សហើយរូងសត្វអីរូងមនុស្សនៅផ្ទះបុរាណអីចឹងអូអូមានកន្លែងលាក់ខ្លួនសម័យសង្គ្រាមអីទេហ៎អត់ទេរូងតាំងពីណាមកមិនដឹងប៉ុន្តែខ្ញុំមកឃើញដែរអឺបាទមើលយ៉ាឥឡូវយើងឆ្លងទៅកន្លងតិចអីទៅមុនទៅគាត់មុនជិលអីមកដល់ហ្នឹងហើយអូមិនបើថានេះឲ្យម៉ូតូដប់ឆ្លងទៅកន្លងនោះអត់មានប្លែងឡើងអីហ្នឹងបាក់ឡើងវាបាក់ឡើងណាមានស្អីដូចតែគ្នាណាណាមើលមើលទៅមុនតើទៅយ៉ាងអត់ថាទៅបាយទេណាមួនមកស្ពាននេះប្រាប់ទឹះឲ្យมันវែងទេគុណបាទយើងសង្កេតឃើញផ្ទាំងថ្មបាយត្រៀមយ៉ាងធំធំបាទតែយើងឆ្ងល់ម្នាក់ៗថាតើកាលសម័យនេះមានគ្រឿងចក្រអីខ្លះដែលអាចរៀបចំបន្ទប់អីយ៉ាងបានស្មើល្អអញ្ចឹងណាអញ្ចឹងបានចូលមករកំពង់ក្តីហើយមិនបានចូលមកមើលស្ពាននេះហ្នឹងហាក់បីដូចជាខបំណងធំណាស់បាទអូយស្ពាននេះស្ពានសាក់ទុកណាស់បាទស្ពាននេះលើថាសាក់សិតណាស់បាទហើយបើបន់ឲ្យទៅឡូតូបន់ឲ្យទៅស៊ុបមេហ្គាអីហ្នឹងប្រហែលជាអាចដែរបាទខ្ញុំបន់មុនគេឯងឲ្យតែត្រូវម៉ាំងមកហ្នឹងយើងឯងអឺស្មារតីមលុបល្អបាទមើលដើមឈើថតឲ្យហើយចាំឡើងដើរថតតាមមុខបាទបងបាទហើយលឺថាដល់ខែដល់រដូវវស្សាទឹកជន់ហ្នឹងទឹកឡើងដល់លើស្ពាននេះហ្នឹងបាទមានន័យថាទឹកហ្នឹងមិនតិចទេបើយើងនិយាយពីបាទចំនួននៃទឹកនិងកម្ពស់នៃស្ពាននឹងឡើងដល់ចង់ចង់នេះនោះហ៎ចង់អូនៅក្មេងកន្លែងលោតលេងលើហ្នឹងអូខ្ញុំក្មេងក៏លោតដែរនៅមិនបានទេបាទអស្ចារ្យស្អាតមិនសំខាន់ថាបានមកដល់កំពង់ក្តីខេត្តបាត់រែងខេត្តសៀមរាបហើយមិនបានចូលមកមើលស្ពានប្រាប់ទឹះហ្នឹងវាមិនសមទេបាទដូច្នេះបើសិនជាបងប្អូនយើងធ្វើដំណើរតាមផ្លូវជាតិលេខ6ឆ្លងកាត់ខេត្តសៀមរាបចូលមកដល់កំពង់ក្តីចុះក្នុងផ្សារកំពង់ក្តីនឹងមានបងម៉ូតូដប់ទៅយ៉ាងហ្មងធ្វើម៉េចឲ្យតោងទៅជួបបានហើយប្រាប់គាត់ថាអូស្ពាននេះស្ពានប្រាប់ទឹះនឹងដឹកណាមកហើយមិនបញ្ហាទេមិនប្រកែកទេពួកគាត់ស្ពាននេះធំនៅស្ពានកបអមួយទៀតសម័យគ្នាតែមុខរៀដូចគ្នាអញ្ចឹងវាដូចថាវាបាក់បែកចាបាទបុរាណប៉ុណ្ណានោះអានៅកន្លែងនោះគេដាក់តំបន់អប្សរាដែរតំបន់អប្សរាដែរបាទបាទប៉ុន្តែវាតូចអានឹងវាតូចតូចជាងនេះណោះតូចជាងទេអានឹងបាទធំប៉ុន្តែស្ពានយើងដើមមើលស្រុកខ្មែរក៏វាអត់មានដែរស្ពាននេះបាទស្ពាននេះស្ពានបុរាណពិតហ្មងណាកាលណាខ្ញុំមកដល់ឃើញហ្នឹងក៏ដឹងថាស្ពាននេះបុរាណដែរព្រោះ
ការតុបតែងនឹងរៀបចំផ្ទាំងថ្មអីនោះសុំអីថាស្អីយើងហៅអាកពូចកពូចជើងស្ពាននោះបុកគេហៅ A frame អីហ្នឹងបាទបាទតែស្រួយៗនោះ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 ហ្នឹងក៏ដឹងថាជារបៀបសាងសង់ពីសម័យហ្នឹងដែរបាទពួកយើងពីសម័យមុនមានគ្រឿងចាក់មកពីណានឹងស្ទូកដែរគាត់មានទីមានតែដាប់រឿងលឹងតែចាស់ចាស់និយាយដែរថាសុករីសុកផ្សែងហ្នឹងដល់សុកអាដៃដៃគេធ្វើអាដៃទៅពួកទៅសុកទៅគេមានខ្សែទៀកផ្សែងដាក់អឺបាទស្ដាយយើងកើតតាន់ប៉ុន្តែបើកើតតាន់ក៏ធ្វើអាហ្នឹងងាប់ព្រឹកនេះងាប់បាត់អស់អើគេនៅទៅតែជួបពាន់ឆ្នាំទៅទៀតទៅហើយតោះនេះពាន់ឆ្នាំទៅហើយនឹងវា10 20ចំនួនណាស់បាទបាទប៉ុន្តែថ្មមើលទៅនៅស្អាតថ្មបាយក្រៀមនេះបងណាប្រភេទថ្មបាយក្រៀមហ្នឹងបាយក្រៀមវាគេបើករត់ក្រោះគេប្រងលើកលើកមុខវានេះលើកដាក់ប្រងលួចអឺប្រងលួចទៀតប្រងលួចមុខវាហ៊ឹមឯងក្រោះបើកមកបិឈរនៅលើបាទបាទអានឹងជារឿងពិតដែរយើងមិនអាចប្រកែកបានទេមានព្រះមានបីសាយចុះនៅជុំគ្នាហ្នឹងទេអ្ហ្មេចទេបងអើយបាទបានដែរតើបានហើយគុនអីក្រឹមក្រឹមតាប់រយៈផែទីកន្លះខែមុនបាទកន្លះខែមុននេះគេនេះវត្តត្រៃគេយកព្រះមកដាក់ត្រង់អង្គនៅលើអត់ដែលបានមានព្រះឲ្យសោះបេចុំនៅម៉ែអាក្តៅចុំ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 បានដល់ជាជួនគេដឹងដល់ដល់ច្បាយស្រុកទៅហើយស្រុកទៅភាសាឲ្យយកទៅក្បូលមកធ្វើក្រោបក្រោបថ្ងៃនោះគឺភ្លៀងថ្ងៃនោះបដោយអូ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 ចាញ់ក៏បានភ្លៀងមកនេះអូបាទមិនធម្មតាទេបាទវាប្រេងនេះវាប្រេងវាប្រាំងអីភ្លេចអស់លោកព្រះអើយតាគិតអឺយ៉ាគូសំណែតគូសំណែតតាអីយ៉ាកាមេរ៉ាបោះបាយបោះណាបាទអញ្ចឹងបានថាហ្នឹងទៅដល់កន្លែងណាខ្ញុំចេះជួយមិនផ្សាយពាណិជ្ជកម្មដើម្បីអ្នកណាអីទេគេថាចង់ឲ្យឃើញហើយបើសិនជាបានមកអីហ្នឹងកុំភ្លេចចូលបាទមានម៉ូតូឌុបថ្មីថ្មីជិះស្រួលអត់ឲ្យធ្លាក់ទេកុំភ្លេចឲ្យតែតោងជួមម៉ូតូមួយទៀតណាចុះទឹកទៅណាទឹកយកខែនេះមិនទាន់ដល់ដល់ភាសាពេញពេញថឹងណាម្ល៉េះហើយវាអត់ទាន់មានទឹកចំនួនអីមកពីខាងលើមានទឹកអីមួយលើទៅទៅឲ្យថតទៅមើលមួយថ្ងៃមើលមួយថ្ងៃថតនេះឲ្យឲ្យអូនជួយថតពីប៉ះមួយអត់ចុះចារូបកាមេរ៉ាគាត់មកគាត់ពីអ្នកណាចុំមនុស្សស្អីគេតកូលលាក់បកូលសេម៉ាកូលសេម៉ាអើជួបនេះអានេះផងចាហៀងផងតតតឹងតតឹងខ្លាប្តីខេមប្តីចឹងខ្លាបានអាហ្នឹងវាបានធំតិចអរគុណច្រើនមកមកព្រោះយើងសិបចង់តោដបងកញូងមិនមានអីសោះពលឺវាអត់អីអត់អីកែឆ្នៃយើបានស្រួលទៅខ្នាទៀតគុណអេបងប្រឡាប់ក្រោយក្រោយមានទៅណា
តូមួយហ្នឹងចំតូមួយទៀតតើណាចំចំតិចតិចបាអត់តន់តន់បានមកលុយមកទៅបាត់កំពុងអបផ្សាយអួតសរសើរម៉ូតូមិញហ្នឹងណាបងអរគុណច្រើនអូនអើយបាទបាទតិចទៀតមាននឹងមកមើលច្រើនហើយបាទនេះគឺនេះនេះស្ពានបាទស្ពាននេះស្ពានប្រាប់ទឹះបាទថានៅក្នុងស្អីកំពង់ក្តីខេត្តសៀមរាបបាទចុចតោណាទៀតឯងកូនមើលណាបន្តិចទៀតឯងចង់ទៅខាងលិចបងទៅមើលមកជុំបន្តិចមើលឯងឯងជុំម៉ូតូមួយទៀតទៅណាមកមួនមកអូឡើងមួនមកបាត់ទៅវាធ្លាក់យ៉ាងគេឆក់អេមានឆក់ណាស្ពានស្ពាននេះស្ពានទឹកស្ពានទេស្ពានមានបារមីសឹងអីឆក់ទៅតាំងចារេហើយនឹងលោកមកបងយើងណាម៉ូតូដុកបងបងដល់ទីហើយសៃប្រៃបាទនេះគេហៅអីគេបងម្ដុំអីគេនេះភាសាដើមពោភាសាដើមពោបាទហើយឥឡូវយើងទៅណាបើមើលមើលនេះបាទទៀតអឺមើលតាមនេះថតមើលអូតិចទៅស្អាតទៅបងហើយចុះផ្ទះខាងមុខនេះផ្ទះអ្នកណាគេជាជាជនទៅជាម្ចាស់គេចាជាជននេះមិនមែនមែនផ្លែក្រសួងអីទេហើយប៉ុន្តែដូចថានេះផ្លែរៀបនេះពួកអត្រាគេរៀបអឺចូលសម្រាប់ដាក់ទីលេងបាទបាទដាក់បងច្រើនតិចមកក៏ល្អដែរអញ្ចឹងបកព្រួយចាចាតែផ្ទះសណៈតិចតោះទៀតចាំរងនឹងពីលុយផ្ទះសណៈវិញហើយបងប្អូនស្អីគេមិញដើមពោដើមពោពុកដល់ពោបាទស្ពាននេះស្ពានប្រាប់ទឹះស្ពានបុរាណស្ពានសម័យអង្គរបាទនេះហើយបងពូចាំពិតពិតហ្នឹងបាទជ្រែកជ្រែកត្រូវកិច្ចកិច្ចបាទបាទបាទនេះហ
ដៃយើងនៅកំពង់បាទសាងគួងដៃនឹងស្ថិតនៅលើផ្លូវជាតិលេខ6បាទឆ្លងផុតពីខេត្តសៀមរាបមកប្រហែល47 48 50គីឡូ63គីឡូបាទហើយយើងមកសាងគួងក្ដីខ្ញុំទៅជិះដល់ផ្ទះសំណាក់ដែរតាកំពង់ក្ដីបងប្អូនគនច្រើនដែលបានចូលរួមទស្សនាបងប្អូនយើងអស់គ្នាបាទចូលទៅផ្ទះសំណាក់ហើយផ្សារកំពង់ក្ដីដល់ជាលេខ6ខាងកើតសៀមរាបចាខាងកើតទីក្រុងសៀមរាបអូខេជួបគ្នាពេលក្រោយអរគុណបាយបាយ